ថែមទេ អត់ទេមិនបាច់ទេព្រោះអីវាចូលជាតិនៅក្នុងនឹងត្មងអញ្ចឹងអ្នកទាំងអស់គ្នាដែលគាត់ចង់ញ៉ាំខ្យងហើយខ្ជិលជ្រលក់ទឹកត្រីអីញ៉ៃញ៉ៃអីនេះងាយងាយហ្មងតែក៏អត់ដឹងថារសជាតិបាច់ទេណាជាងតែភ្លក់ទាំងអស់គ្នាតើវាមិនឆ្ងាញ់ថាឆ្ងាញ់អត់ឆ្ងាញ់ថាអត់ឆ្ងាញ់សួរប្រាប់អតិថិជន យ៉ាអូវាស្វះពេកចុះវានេះពេកវានៅរស់រស់ហ៎ ឡើងភ្លុតហ្មង អូយ បើចំពោះខ្ញុំយើងត្រូវនៅស្អាតអញ្ចឹងគឺអាចយកទឹកត្រីយកមកជ្រលក់បានឥឡូវយើងសាក់ជ្រលក់មួយអានេះ បងថាអត់ទាន់ឆ្អិន អត់ទាន់ឆ្អិនមែនអ្នកទាំងអស់គ្នាខ្យងអត់ទាន់ឆ្អិនដោយសារនេះលើកទី1របស់ខ្ញុំដែរអញ្ចឹងខ្ញុំធ្វើការចំហុយវាម្ដងទៀត មួយអីក៏បានដែរបងមក10 10មួយ ធ្វើការចំហុយវាម្ដងទៀតណាអ្នកទាំងអស់គ្នា កាច់នឹងរោទឹកខ្សែទៅ មនុស្សយើងក៏ចេះភ្លេចភ្លាំងដែរកាច់ហ្គាសសាមីចាំមើលមកសុ អូនអើយ ចាំ បង ប្តី អីហ្នឹង អូនពងស្រោចទឹក នេះបងឃ្លៀងខ្យងប៉ារ៉ាធ្វើមកឲ្យបងញ៉ាំ អូបើចង់ញ៉ាំខ្យងប៉ារ៉ាមែន បាទ មកចាំអូនទៅធ្វើឲ្យមកយើងទៅធ្វើខ្យងប៉ារ៉ាឲ្យប្តីសិននេះ អូហូហា ធ្វើការលាងខ្យងសិនហើយគ្រឿងផ្សំថ្ងៃនេះហាគឺខ្ញុំនឹងយកមកអប់ជាមួយនឹងទឹកត្រីបុកស្នាដៃប្រពន្ធដើមគឺងាយខ្លាំងមែនទែនឲ្យតែមាននេះអានេះគឺជាសម្រាប់អប់នឹងដាក់វានៅនេះសិននឹងដាក់វាពីរនេះមកនេះហើយខ្ញុំយកខ្យងដែលយើងលាងស្អាតមិញហ្នឹងណាចាក់ដាក់នេះសិនហើយខ្ញុំនឹងយកទឹកត្រីបុកស្នាដៃប្រពន្ធដើមមកយកមកស្រោចតែមិនបាច់ដាក់ច្រើនពេកទេណាអ្នកទាំងអស់គ្នាដាក់វាតែមកល្មមទៅបានហើយហឹមប៉ុណ្ណឹងជាការស្រេចហើយយើងធ្វើការរុំវាដាក់ផ្ទះកាច់ហ្គាសដាក់ទឹកវាមកល្មមមកបានហើយកុំឲ្យផ្ទះយើងខ្លោចហើយយើងក៏ធ្វើការគ្របវាតកលើហ្នឹងយើងមកអ៊ុតមើលទាំងអស់គ្នាធ្វើការបិទហ្គាសមកអ៊ុតមើលទាំងអស់គ្នាតើនេះរបស់យើងហ្នឹងមុខមាត់យ៉ាងម៉េចចោវ៉ាវអូយអូយក្លិនឡើងឈ្ងុយអូម្នាក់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 វ៉ាវអូយក្លិនឡើងឈ្ងុយហ្មងណាតោះយើងយកទៅឲ្យប្តីវិញឲ្យគាត់បានស្រង់ក្លិនជាមួយនឹងអាក្លិនឈ្ងុយនេះវាមួយម្ដងប្តីអើយ ឆ្អិនហ្នឹងណា ឆ្អិនហើយបាត់ភ្នែកទាយបើសាក់បាត់ភ្នែកបើ ឈ្ងុយអត់ បាត់ភ្នែកហ៎អូ អូឡើងឈ្ងុយ អូយ អត់ដាក់ទឹកត្រីអត់ ឆ្ងាញ់ទេកូន លើស្នាដៃម៉ែខ្ញុំឆ្ងាញ់ដូចកូននៅក្មេងអញ្ចឹងម៉ែកូនម៉ាននេះ ថ្ងៃកូនទាំងអស់9នាក់ 9នាក់ ស្លាប់មួយ ស្លាប់មួយសំ8យើងក្រនឹងឯងកូនអ្នកក្រនឹងឯង ហើយម៉ែក្នុងខ្លួនម៉ែម៉ែថាមិនបានប៉ុណ្ណឹងនេះនេះដូចសងៃនេះទេម៉ែអត់នឹកស្មានថាម៉ែបានប៉ុណ្ណឹងឯងកូនអើយដេកដេកទៅអញអើយនឹកស្មានមិនបានខ្លួនអញប៉ុណ្ណឹងស ក្រពេកអញ្ចឹង ក្រ បន្ទាប់ពីបានអំពៅពីបងប្រុសបងស្រីបាទផ្ដាំយកឲ្យម៉ែឥឡូវនេះម៉ែម៉ែមានមើលកូនអញ្ចឹងម៉ែ បានធ្វើបានអីអីវ៉ាវម៉ែ លឹកបាសលឹកងប់ បាសលឹកងប់ អានេះអំពៅអូ បើញ៉ាំយកផ្ទះបណ្ណាមក បណ្ណាផ្ញើមួយមកខ្នើយអូយយ៉ាក់រួញអូយចង់ឲ្យថាគ្រាន់លើកូនប្រុសមកបងប្អូនទាំងគ្នានេះបាទដួសបាយចាំកូនប្រុសអូ បាយកូន មកហូបគេហ្នឹងម៉ែ ស្ងោរជ្រក់ យឺចំណងហ្មងណែ ញ៉ាំណា ឆ្ងាញ់ណាស់អូយពងឃ្លានបាយហង ញ៉ាំជ្រក់ស្រុកស្រែដាក់បំក ហឹមមកលក់ក្នុងស្រែបាទស្នាដៃម៉ែខ្ញុំបងប្អូន ញ៉ាំទេកូន ញ៉ាំពងឃ្លានហង កូនឃ្លាន ហឹម ញ៉ាំទេកូន លើស្នាដៃម៉ែខ្ញុំឆ្ងាញ់ដូចកូននៅក្មេងអញ្ចឹងណា គឺអញកាជុំគ្នាអានេះហត់ចានហត់ចានម៉ែមិនតាន់បានម៉ាត់អស់ អស់លេង អស់លេង មើលមើលម៉ែកូនម៉ាននេះ ថ្ងៃកូនទាំងអស់9នាក់ 9នាក់ ស្លាប់មួយ ស្លាប់មួយសំ8គាត់ថាចង់ថាដល់ម៉ោងបាយគាត់ថាកូនដួសបាយដល់ម៉ោងហូបបាយហត់និយាយទៅគឺចង់ថាមិនដល់ម៉ែថងកូនចែកម៉ែអស់ដែរ ម៉ែម៉ែអស់ដែរមិនតាន់បានមួយម៉ាត់ផងអានេះហត់ចានអានោះហត់ចាន កូនច្រើនពេកចឹងហើយ កូនច្រើនប្រវត្តិយើងក្រណាស់ណាកូន បាទ កូនអញនឹកឃើញអត់ នឹកឃើញយ៉ាងអ្នកម្ដាយ យើងក្រនឹងឯងកូនអ្នកក្រនឹងឯង ហើយម៉ែក្នុងខ្លួនម៉ែម៉ែថាមិនបានប៉ុណ្ណឹងនេះនេះដូចសងៃនេះទេម៉ែអត់នឹកស្មានថាម៉ែបានប៉ុណ្ណឹងឯកូនអើយដេកដេកទៅអញអើយនឹកស្មានមិនបានខ្លួនអញប៉ុណ្ណឹងស ក្រពេកឯងហ្នឹង ក្រ ក្រពេកហើយមិននឹកស្មានថា ហើយ ខ្លួនឯងមក ឃើញទេលក់បន្លែលក់អីកូនឯងឃើញហើយ បាទវេទនា វេទនាមុខរោងចាក់ក្តៅពីមុខបើពីលើពីក្រម តែ ហាងហាងសើ តែម៉ែមុខទៅតែស្អាត ម៉ែសប្បាយចិត្តទៅស្អាតទៅតាំង លោក ពីបានឈប់លក់បន្លែមក លោកមុនមុខឡើងជាប់ ចុះ ដល់ពេលសប្បាយចិត្តមុខលែងជាប់ដែរ ចិត្តទៅម៉ែលែងគិតថាចែម៉ែឈប់លក់ឈប់អីម៉ែចាស់ហើយគិតធ្វើប៉ុនធ្វើអីម្ដង បាទ មើលទៅស្លាប់ទៅមិនយកទៅកុំលោភលន់ទៅណា បានប៉ុន្មានហូបប៉ុណ្ណឹងទៅ បាទ ហ្នឹងហើយកូនឲ្យប៉ុន្មានហូបប៉ុណ្ណឹងទៅ បាទកូនណាឲ្យឲ្យកូនណា កូនណា អត់អត់ ឲ្យអត់អត់នៅតែឯងកូនណាវល់ទៅនៅណា កុំ ទៅ ទៅ ទៅជាមួយកុំទៅដែរចឹងណាអត់សុកម៉ែនៅតែឯងស្រួល បាទ កូនណាយកច្រឡំឲ្យគេយកទៅកូនណាមកលេងមកទៅ បាទអូយនិយាយទៅម៉ែខ្ញុំល្អ